អ៊ីរ៉ង់វីវធំហើយលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំពិចារណាប្រើកម្លាំងយោធាវាយប្រហារលើប្រទេសនេះសារព័ត៌មាន Daily Express និង Newsweek របស់អាមេរិកចុះផ្សាយនៅថ្ងៃទី18មិថុនានេះថាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំកំពុងពិចារណាបើកការវាយប្រហារលើអ៊ីរ៉ង់នេះបើតាមរបាយការណ៍លោកត្រាំបានប្រជុំកាលពីរសៀលថ្ងៃអង្គារម្សិលមិញនេះនៅសេតវិមានជាមួយទីប្រឹក្សាយោធាជិតស្និទ្ធរបស់លោកដើម្បីពិភាក្សាពីជំរើសនៅពេលដែលចំនួនអ៊ីរ៉ង់កំពុងកើនឡើងយោងតាមសារព័ត៌មាន NBC News លោកប្រធានាធិបតីសហរដ្ឋអាមេរិកកំពុងពិចារណាជាច្រើនជំរើសបន្ទាប់ពីកិច្ចប្រជុំដែលក្នុងនោះរួមមានការប្រើកម្លាំងយោធាវាយប្រហារលើអ៊ីរ៉ង់តែម្ដងដើម្បីកំទេចអាវុធនុយក្លេអ៊ែររបស់ប្រទេសនេះដែលរៀបនឹងផលិតរួចរាល់វាកើតឡើងតែប៉ុន្មានម៉ោងប៉ុណ្ណោះបន្ទាប់ពីមេដឹកនាំសហរដ្ឋអាមេរិកបានបង្ហោះសេចក្តីព្រមានមួយនៅលើបណ្ដាញ Truth Social ដែលលោកអាងថាសហរដ្ឋអាមេរិកមិនមានគម្រោងសម្លាប់មេដឹកនាំកម្ពុជារបស់អ៊ីរ៉ង់យ៉ាងហោចណាស់សម្រាប់ពេលនេះលោកមានប្រសាសន៍ថាយើងដឹងច្បាស់ពីកន្លែងដែលគេហៅថាមេដឹកនាំកម្ពុជាកំពុងលាក់ខ្លួនគាត់ជាគោលដៅងាយស្រួលណាស់ប៉ុន្តែមានសវត្ថិភាពនៅទីនោះយើងនឹងមិនសម្លាប់គាត់ទេយ៉ាងហោចណាស់មិនមែនសម្រាប់ពេលនេះទេប៉ុន្តែយើងមិនចង់ឲ្យបាញ់គ្រាប់កាំជ្រួចលើជនស៊ីវិលឬទាហានអាមេរិកឡើយការអត់ធ្មត់របស់យើងគឺស្ដើងណាស់អរគុណសម្រាប់ការយកចិត្តទុកដាក់របស់អ្នកចំពោះបញ្ហានេះនៅថ្ងៃនេះអ៊ីរ៉ង់និងអ៊ីស្រាអែលបានវាយប្រហារគ្នាទៅវិញទៅមកក្នុងរយៈពេល5ថ្ងៃជាប់គ្នាទោះបីជាមានការអំពាវនាវពីសហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចឲ្យរក្សាភាពស្ងៀមស្ងាត់ដើម្បីបន្ធូរបន្ថយស្ថានភាពក៏ដោយស្ថានទូតនៅក្នុងទីក្រុងយេរូសាឡឹមនឹងត្រូវបិទចាប់ពីថ្ងៃពុធដល់ថ្ងៃសុក្រខណៈដែលប្រធានាធិបតីសហរដ្ឋអាមេរិកថ្លឹងថ្លែងពីការវាយប្រហារដោយយោធាលើអ៊ីរ៉ង់ដើម្បីគាំទ្រអ៊ីស្រាអែលការចេញផ្សាយបន្តទៀតថាដោយសារស្ថានភាពសន្តិសុខនិងអនុលោមតាមការណែនាំរបស់ទីបញ្ជាការ Home Front របស់អ៊ីស្រាអែលស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងទីក្រុងយេរូសាឡឹមនឹងត្រូវបិទនៅថ្ងៃពុធទី18ខែមិថុនារហូតដល់ថ្ងៃសុក្រទី20មិថុនានេះរួមបញ្ចូលទាំងផ្នែកកុងស៊ុលនៅក្នុងទីក្រុងយេរូសាឡឹមនិងទីក្រុងតេលអាវីវមន្ត្រីអាមេរិក3រូបបានប្រាប់សារព័ត៌មាន Reuters ថាកងកម្លាំងយោធាអាមេរិកបង្កើនកម្លាំងទ័ពអាកាសរបស់ខ្លួននៅមជ្ឈមបូព៌ាដោយដាក់ពង្រាយយន្តហោះចម្បាំងបន្ថែមក្រោយពេលដែលសហរដ្ឋអាមេរិកអ៊ីស្រាអែលប្រកាសឲ្យពលរដ្ឋអ៊ីរ៉ង់ដាច់ខាតត្រូវតែចាក់ចេញពីរដ្ឋធានីតេរ៉ង់ជាបន្ទាន់លោកត្រាំក៏បាននិយាយពេលនោះផងដែរថាឥឡូវនេះយើងបានគ្រប់គ្រងលើដែនអាកាសអ៊ីរ៉ង់ទាំងស្រុងហើយសហរដ្ឋអាមេរិកបញ្ជូនក្រុមអ្នកប្រយុទ្ធយន្តហោះចម្បាំងមហាសន្ធឹកសន្ធាប់ទៅកាន់មជ្ឈមបូព៌ាបន្ថែមទៀតបើតាមការបង្ហោះរបស់សារព័ត៌មាន Newsweek មុននេះបន្តិចបានឲ្យដឹងថាសហរដ្ឋអាមេរិកបានបញ្ជូនក្រុមអ្នកប្រយុទ្ធយន្តហោះចម្បាំងយ៉ាងសន្ធឹកសន្ធាប់ទៅជួយអ៊ីស្រាអែលដើម្បីកំទេចមូលដ្ឋានទ័ពនិងដាក់ពង្រាយមីស៊ីលធុនធ្ងន់ដែលនឹងត្រូវប្រើបាញ់កំទេចនុយក្លេអ៊ែររួមក្រោមដីដែលតម្រូវឲ្យប្រើគ្រាប់បែកទម្លុះយ៉ាងជ្រៅទៅក្នុងដីដែលរួមមានការដាក់ពង្រាយយន្តហោះទំនើបដូចជា F-16, F-22 និង F-35 អ៊ីស្រាអែលស្នើឲ្យអាមេរិកបញ្ជូនយន្តហោះធុនធ្ងន់បំផុតដើម្បីកំទេចរួមក្រោមដីជ្រៅរបស់អ៊ីរ៉ង់ដែលលាក់ទុកនុយក្លេអ៊ែរយ៉ាងមានសុវត្ថិភាពមន្ត្រីជាន់ខ្ពស់នៃចារកម្មម៉ូសារបស់អ៊ីស្រាអែលមុននេះបានព្រមានថាអ៊ីរ៉ង់នឹងស៊ីប្រណុងរបស់យន្តហោះទម្លាក់គ្រាប់បែក B-52 នេះពេលខាងមុខបើសិនជាប្រទេសនេះនៅតែមិនព្រមបញ្ចប់សង្គ្រាមហើយនៅតែមិនព្រមចូលតុចរចាបញ្ឈប់ការផលិតនុយក្លេអ៊ែរតើយន្តហោះចម្បាំង F-16 ចាស់ឬមកទល់ពេលនេះបើទោះបីជាមនុស្សមួយចំនួនបានរិះគន់ថា F-16 ចាស់កម្រិលណាស់ទៅហើយប៉ុន្តែមកទល់ពេលនេះសហរដ្ឋអាមេរិកនិងអ៊ីស្រាអែលនៅតែប្រើប្រាស់យន្តហោះចម្បាំង F-16 នៅឡើយ F-16 នៅតែជាយន្តហោះដ៏ពេញនិយមដែលអាមេរិកប្រើលើសមរភូមិមិនថាសមរភូមិបែបណាឡើយ F-16 នៅតែឈានមុខជានិច្ចដោយមានភាពរហ័សរហួននិងតម្លៃទាប F-16 ពូកែទាំងការប្រយុទ្ធពីអាកាសទៅអាកាសនិងទាំងពីការវាយប្រហារពីអាកាសទៅលើដីត្រូវបានណែនាំជាលើកដំបូងនៅទសវត្សរ៍ឆ្នាំ1970វាបានឆ្លងកាត់ការធ្វើទំនើបកម្មឡើងវិញហើយនៅតែជាធាតុស្
ស្នូលនៃកម្លាំងទ័ពអាកាសរបស់អាមេរិកដដែលអ៊ីស្រាអែលកំពុងប្រើប្រាស់វាយ៉ាងសកម្មនិងបន្ថែមគ្រាប់មីស៊ីលថ្មីបំពាក់លើវាជាការស្រេចមានជំនាញពិតដោយអ៊ីស្រាអែលគ្រូសាមីស៊ីលត្រកូល S របស់រុស្ស៊ីគ្មានគីឡូណាហក់ទៅជាមួយវារួចឡើយដូចសង្គ្រាមអ៊ីរ៉ង់នេះប្រព័ន្ធមីស៊ីលរបស់រុស្ស៊ីងាប់មកចំហៀងខ្លួនហោះឡើងមិនរួចការដាក់ពង្រាយគ្រឿងសព្វពិវុធទៅកាន់តំបន់មជ្ឈិមបូព៌ាកំពុងកើនឡើងខណៈដែលសហរដ្ឋអាមេរិកបញ្ជូននាវាផ្ទុកយន្តហោះបន្ថែមក្រុមកម្លាំងយន្តហោះចម្បាំង F-16 F-22 និង F-35 រដ្ឋមន្ត្រីការពារជាតិចក្រភពអង់គ្លេសឯនេះវិញលោក John Healey បាននិយាយថាយន្តហោះចម្បាំងរបស់ចក្រភពអង់គ្លេសដែលទើបប្រកាសដាក់ពង្រាយទៅកាន់តំបន់មជ្ឈិមបូព៌ាបានចាប់ផ្ដើមទៅដល់តំបន់នេះហើយថ្លែងក្នុងសន្និសីទការពារជាតិនាទីក្រុងឡុងលោក Healey បានសង្កត់ធ្ងន់ថាការការពារដោយកម្លាំងគឺឥឡូវនេះស្ថិតក្នុងកម្រិតខ្ពស់បំផុតនាយករដ្ឋមន្ត្រីអង់គ្លេស Keir Starmer បានប្រកាសកាលពីចុងសប្តាហ៍ថាចក្រភពអង់គ្លេសនឹងបញ្ជូនគ្រឿងសព្វពិវុធធនធ្ងន់បន្ថែមទៀតរួមទាំងយន្តហោះចម្បាំង Typhoon និងយន្តហោះចាក់ប្រេងពីអាកាសទៅអាកាសដើម្បីឆ្លើយតបទៅនឹងភាពតានតឹងដែលកំពុងកើនឡើងខ្លាំងនេះសារព័ត៌មាន Reuters បានរាយការណ៍កាលពីថ្ងៃច័ន្ទថាសហរដ្ឋអាមេរិកកំពុងផ្លាស់ប្ដូរយន្តហោះចាក់ប្រេងជាច្រើនទៅកាន់អឺរ៉ុបនិងដាក់ពង្រាយនាវាផ្ទុកយន្តហោះទៅកាន់តំបន់មជ្ឈិមបូព៌ាបន្ថែមទៀតរដ្ឋមន្ត្រីការពារជាតិអាមេរិក Pete Hegseth បានកំណត់លក្ខណៈនៃការដាក់ពង្រាយនេះថាជាការការពារដែលមានគោលបំណងការពារកងកម្លាំងអាមេរិកពីការសងសឹកដ៏មានសក្តានុពលដោយអ៊ីរ៉ង់ឬសម្ព័ន្ធមិត្តនៅក្នុងតំបន់កាលពីថ្ងៃអង្គារម្សិលមិញរដ្ឋមន្ត្រីការពារជាតិអាមេរិកបានប្រាប់សារព័ត៌មាន Reuters ថាមន្ទីរប៉ង់តាហ្គោនកំពុងពិចារណាផងដែរក្នុងការបញ្ជូននាវាចម្បាំងកងទ័ពជើងទឹកទៅកាន់តំបន់មជ្ឈិមបូព៌ាបន្ថែមទៀតដែលមានសមត្ថភាពស្ទាក់ចាប់មីស៊ីលផ្លោងទៅកាន់សមុទ្រមេឌីទែរ៉ាណេខាងកើតលោកត្រាំប្រកាសកាលពីថ្ងៃអង្គារផងដែរថាសហរដ្ឋអាមេរិកមិនដឹងទេរឿងសង្គ្រាមអ៊ីរ៉ង់នឹងវីអ៊ីស្រាអែលយ៉ាងម៉េចគឺវីទៅអាមេរិកមិនជ្រៀតជ្រែកទេប៉ុន្តែកុំវាយមូលដ្ឋានទ័ពអាមេរិកសោះទោះបីជាយ៉ាងណាក៏ដោយកងទ័ពអាមេរិក 40,000 នាក់កំពុងឈរចរែងត្រៀមលក្ខណៈសម្រាប់សង្គ្រាមជាមួយអ៊ីរ៉ង់ក្នុងករណីអ៊ីរ៉ង់វាយអ៊ីស្រាអែលធ្ងន់ធ្ងររដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលគំរាមថាមេដឹកនាំកំពូលរបស់អ៊ីរ៉ង់អាយ៉ាតូឡាលីខាមេនេអាចប្រឈមមុខនឹងជោគវាសនាដូចទៅនឹងលោកសាដាមហ៊ូសេនរបស់អ៊ីរ៉ាក់ដែរទោះបីជាបណ្ដាប្រទេសអ៊ីស្លាមជាច្រើនបង្ហាញការខឹងសម្បារចំពោះអ៊ីស្រាអែលដែលវិកំតិចមូលដ្ឋានទ័ពនិងទីតាំងនុយក្លេអ៊ែររបស់អ៊ីរ៉ង់ឲ្យរៀបដល់ដីក៏ដោយប៉ុន្តែអ៊ីស្រាអែលមិនបានយកភ្នែកមើលហើយនៅតែបន្តវិប្រហារជាធម្មតារដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោកអ៊ីស្រាអែលកាតបានព្រមាននៅថ្ងៃអង្គារនេះថាមេដឹកនាំកំពូលរបស់អ៊ីរ៉ង់អាយ៉ាតូឡាអាលីខាមីនេអាចប្រឈមមុខនឹងជោគវាសនាស្រដៀងគ្នាទៅនឹងមេដឹកនាំផ្ដាច់ការរបស់អ៊ីរ៉ាក់សាដាមហ៊ូសេនលោកកាតបាននិយាយនៅក្នុងកិច្ចប្រជុំមន្ត្រីយោធាជាន់ខ្ពស់អ៊ីស្រាអែលនាទីក្រុងតេលអាវីវថាខ្ញុំព្រមានមេដឹកនាំផ្ដាច់ការអ៊ីរ៉ង់ពីការបន្តប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមនិងការបាញ់មីស៊ីលទៅលើពលរដ្ឋអ៊ីស្រាអែលលោកកាតបន្ថែមថាគាត់គួរតែចងចាំនៅអ្វីដែលជាជោគវាសនារបស់មេដឹកនាំផ្ដាច់ការអ៊ីរ៉ាក់ដែលជ្រើសរើសផ្លូវនេះប្រឆាំងនឹងរដ្ឋអ៊ីស្រាអែលលោកបានអានប្រវត្តិដូចនេះប្រវត្តិខ្លះៗលោកសាដាមហ៊ូសេនដែលជាប្រធានាធិបតីអ៊ីរ៉ាក់ពីឆ្នាំ 1979 រហូតដល់ការផ្ដួលរំលំនៅឆ្នាំ 2003 បានឈ្លានពានអ៊ីរ៉ង់នៅឆ្នាំ 1980 និងបានចាប់ផ្ដើមយុទ្ធនាការបាញ់មីស៊ីលប្រឆាំងនឹងអ៊ីស្រាអែលនៅឆ្នាំ 1991 សង្គ្រាមអ៊ីរ៉ង់និងអ៊ីរ៉ាក់បានបញ្ចប់ដោយជាប់គាំងបន្ទាប់ពីរយៈពេល 8 ឆ្នាំយុទ្ធនាការរបស់អ៊ីរ៉ាក់ប្រឆាំងនឹងអ៊ីស្រាអែលមានរយៈពេលជាង 6 ខែក្នុងកំឡុងពេលសង្គ្រាមឈូងសមុទ្រលើកទី 1 ហើយអ៊ីស្រាអែលដែលស្ថិតក្រោមសម្ពាធអាមេរិកមិនបានសងសឹកទេបន្ទាប់ពីកងកម្លាំងដឹកនាំដោយសហរដ្ឋអាមេរិកបានវាយលុកប្រទេសអ៊ីរ៉ាក់ឆ្នាំ 2003 លោកសាដាមហ៊ូសេនត្រូវបានចាប់ខ្លួនយ៉ាងឆាប់រហ័សយកទៅព្យួរកសេចក្តីអត្ថាធិប្បាយរបស់លោកកាតបានកើតឡើងបន្ទាប់ពីមន្ត្រីជាន់ខ្ពស់អាមេរិកបានប្រាប់សារព័ត៌មាន CNN កាលពីចុងសប្តាហ៍ថាអ៊ីស្រាអែលមានឱកាសសម្លាប់ខាមេនេប៉ុន្តែអាមេរិកបានរារាំងផែនការនេះលោកត្រាំប្រាប់ទៅអ៊ីរ៉ង់ឲ្យចុះចាញ់ទៅគ្មានបត់ឈប់បាញ់ទេចុះចាញ់ទៅយោងតាមសារព័ត៌មាន Daily Express ចុះនៅថ្ងៃទី 17 មិថុនានេះ
ហើយ CNN ក៏ចុះដូចគ្នាថាលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានទាមទារឲ្យអ៊ីរ៉ង់បញ្ចប់កម្មវិធីនុយក្លេអ៊ែររបស់ខ្លួនហើយលោកចង់ឲ្យអ៊ីរ៉ង់បោះបង់អាវុធនុយក្លេអ៊ែរទាំងនោះចោលទាំងស្រុងលោកបាននិយាយថាខ្ញុំមិនស្វែងរកបទឈប់បាញ់ទេយើងរកមើលអ្វីដែលល្អជាងបទឈប់បាញ់នៅពេលដែលស្ថិតនៅលើយន្តហោះ Air Force One លោក Trump បានសង្កត់ធ្ងន់ថាគាត់មិនចង់ឲ្យទីក្រុង Washington ពាក់ព័ន្ធក្នុងការប៉ះទង្គិចគ្នារវាងអ៊ីរ៉ង់និងអ៊ីស្រាអែលនោះលោកក៏បានចេញការព្រមានដល់ទីក្រុងតេរ៉ង់ផងដែរថាការកំណត់គោលដៅលើទ្រព្យសម្បត្តិអាមេរិកនឹងឃើញកងទ័ពអាមេរិកចុះមុខយ៉ាងច្រើនវានឹងចូលប្រយុទ្ធហើយលោកបន្ថែមថាខ្ញុំគិតថាពួកគេដឹងថាមិនប៉ះពាល់ទាហានរបស់យើងទេបន្ទាប់ពីលោកនិយាយទៅកាន់ក្រុមអ្នកព័ត៌មាននិងទៅដល់សេតវិមានលោកបានបង្ហោះលើបណ្ដាញសង្គម Truth Social ថាខ្ញុំមិនទាន់បានឈានដល់ការចរចាសន្តិភាពដល់អ៊ីរ៉ង់តាមរបៀបរូបរាងឬទម្រង់ណានោះទេនេះគ្រាន់តែជាព័ត៌មានคล้ายៗច្រើនជាងនេះទៅទៀតប្រសិនបើពួកគេចង់និយាយពួកគេដឹងពីរបៀបឈានដល់ខ្ញុំពួកគេគួរតែទទួលយកកិច្ចព្រមព្រៀងដែលមាននៅលើតុប្រហែលជាបានជួយសង្គ្រោះជីវិតច្រើនអ៊ីស្រាអែលហាក់ដូចជាកំពុងពង្រីកយុទ្ធនាការផ្លូវអាកាសរបស់ខ្លួនលើទីក្រុងតេរ៉ង់រយៈពេល5ថ្ងៃបន្ទាប់ពីការវាយប្រហារដ៏គួរភ្ញាក់ផ្អើលរបស់ខ្លួនលើកម្មវិធីយោធានិងនុយក្លេអ៊ែររបស់អ៊ីរ៉ង់ខណៈដែលលោកត្រាំបានបង្ហោះសារដ៏អាក្រក់មួយលើប្រព័ន្ធសង្គមដែលលោកព្រមានដល់អ្នករស់នៅក្នុងទីក្រុងតេរ៉ង់ឲ្យចាក់ចេញជាបន្ទាន់មកទល់ពេលនេះអ្នកវិភាគលើកឡើងថាកងកម្លាំងយោធាអ៊ីរ៉ង់ងាប់មួយជំហានខ្លួនហើយឬធ្លាក់ខ្លួនពីការទរន្ទរាបាត់ទៅហើយក្រោយពេលដែលអ៊ីស្រាអែលបាញ់កំទេចមូលដ្ឋានយោធានិងមូលដ្ឋានសំខាន់រួមមានទីតាំងនុយក្លេអ៊ែរបំផ្លាញអាវុធធុនធ្ងន់គ្រប់ប្រភេទទើបឡើងបាន 4-5 ថ្ងៃមេតបអ៊ីរ៉ង់ស្លាប់ទៀតបាត់ទៅហើយកងកម្លាំងការពារជាតិអ៊ីស្រាអែលបានសម្លាប់មេបញ្ជាការយោធាជាន់ខ្ពស់បំផុតរបស់អ៊ីរ៉ង់ពលគឺត្រឹមតែរយៈពេល4ថ្ងៃប៉ុណ្ណោះបន្ទាប់ពីគាត់ត្រូវបានតែងតាំងមិនទាន់បានបើកប្រាក់ខែផងលោកអាលីសាម៉ានីអគ្គសេនាធិការនៃសង្គ្រាមអ៊ីរ៉ង់ត្រូវបានផ្ដល់តំណែងបន្ទាប់ពីការធ្វើឃាតឧត្តមសេនីយ៍ Gholam Ali Rashid កាលពីសប្តាហ៍មុនគាត់ត្រូវបានគេសម្លាប់ក្នុងកំឡុងពេលនៃការវាយប្រហារតាមផ្លូវអាកាសពេញមួយយប់ជាក់លាក់លើទីស្នាក់ការកណ្ដាលដែលមានមនុស្សនៅកណ្ដាលក្រុងតេរ៉ង់ការវាយប្រហារនេះត្រូវបានធ្វើឡើងបន្ទាប់ពីមានសកម្មភាពស៊ើបការសម្ងាត់ដែលទទួលបានដោយសាខាស៊ើបការសម្ងាត់កងកម្លាំងការពារជាតិអ៊ីស្រាអែលដែលបានផ្ដល់ឱកាសដ៏កម្រមួយក្នុងការកំណត់គោលដៅបុគ្គលិកដែលមានឋានន្តរស័ក្តិខ្ពង់ខ្ពស់បំផុតក្នុងឋានានុក្រមយោធាអ៊ីរ៉ង់នៅក្នុងទូនីតិផ្សេងៗរបស់គាត់លោកសាម៉ានីបានចូលរួមដោយផ្ទាល់ក្នុងការធ្វើផែនការវាយប្រហារប្រឆាំងនឹងអ៊ីស្រាអែលលោករដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលកាតបាននិយាយថាកងកម្លាំងទ័ពអាកាសរបស់អ៊ីស្រាអែលនឹងធ្វើការវាយប្រហារទីតាំងសំខាន់បន្ថែមទៀតលើរដ្ឋធានីតេរ៉ង់នៅថ្ងៃនេះប្រឆាំងនឹងគោលដៅនៃរបបនិងហេដ្ឋារចនាសម្ព័ន្ធលោកនិយាយថាអ៊ីស្រាអែលជិតឈានដល់ការបំផ្លិចបំផ្លាញយ៉ាងហោចណាស់10គោលដៅនុយក្លេអ៊ែរនៅក្នុងរដ្ឋធានីអ៊ីរ៉ង់លោកកាតបន្ថែមថារោងចក្រចម្រាញ់សារធាតុអ៊ុយរ៉ានីញ៉ូម Fordo របស់អ៊ីរ៉ង់ដែលសាងសង់ក្រោមដីយ៉ាងជ្រៅដែលមានតែគ្រាប់បែកបំផ្ទុះរបស់អាមេរិកប៉ុណ្ណោះអាចបំផ្លាញវាបាន